មួនគាថាក្មេងយំយប់ សម្រាប់បងប្អូនប្រុសស្រីទាំងឡាយឯណាដែលមានកូនខ្ចីដែលទៅនឹងសម្រាលហើយថ្មីថ្មី ហើយអ្វីដែលពិសេសសុខភាពគិតក៏ល្អបរិបូរណ៍ដោយមិនជាមានអ្វីមួយនឹងជាការព្រួយបារម្ភ ប៉ុន្តែឲ្យតែរាល់ពេលយប់គិតដឹងតែមានការយំស្រែកខុសប្លែកអំពីធម្មតា ទោះលួងឬក៏ប្រើដោយវិធីសាស្ត្រការថ្នាក់ថ្នមបំបោះបង្អែយ៉ាងណាក៏នៅតែមិនបាត់។ ដូច្នេះហើយបងប្អូនអាចប្រើទៅតាមជំនឿនៃមរតកដូនតាខ្មែរយើងបាន។ ទី1 គឺនៅលើវត្ថុមង្គល។ វត្ថុមង្គលគឺមានពីរយ៉ាងដែលយើងប្រើឲ្យចំគោលដៅតែម្ដង។ ទី1 គឺប្រភេទឈើស្អុយ រីឯទី2 គឺប្រភេទអាចលៀក។ របស់ទាំងពីរនឹងគឺយើងយកតែបំណែកបន្តិចបន្តួចតែប៉ុណ្ណឹង យកមករុំជាមួយស្បង់លោក អាចធ្វើជាខ្សែកក៏បាន ឬមួយក៏ធ្វើជាខ្សែដៃក៏បាន ដើម្បីឲ្យកូនយើងពាក់ការពារកុំឲ្យយំ។ ទី1 រអានុភាពរបស់ទាំងពីរនឹង ពេលដែលយើងធ្វើជាខ្សែកឲ្យកូនយើងពាក់ អមនុស្សព្រាយបិសាចអរុក្ករៈអ្នកតាណាក៏អត់ហ៊ានមកលោលេងជាមួយកូនរបស់យើងទេ។ ដូច្នេះបើសិនជាមិនមានអ្វីមកបៀតបៀនចំពោះកូនរបស់យើងទេ កូនរបស់យើងគឺស្រែកនៅពេលដែលគិតឃ្លានតែប៉ុណ្ណោះណា ពុកម៉ែបងប្អូនទាំងអស់គ្នា។ នេះជាអានុភាពនៅលើរបស់ទាំងពីរនឹង។ ហើយខ្ញុំជម្រាបគ្រឿងខ្មៅអង្គររបស់យើងខ្ញុំអត់មានរបស់ទាំងពីរនឹងឡើយ ប៉ុន្តែការចែករំលែកនេះគឺសម្រាប់បងប្អូនស្វែងរកដោយខ្លួនឯងចុះ។ ប៉ុន្តែបើសិនជាបងប្អូនរោមិនមានទេ បងប្អូនគួរតែប្រើនៅលើគាថានេះបាន។ ពាក់ព័ន្ធនៅលើប្រើនៅលើគាថានេះ ក៏ត្រូវការវត្ថុមួយយ៉ាងដែរ ដើម្បីឲ្យយើងយកមកទំពាណាពុកម៉ែបងប្អូន នោះគឺត្រួយចន្ទរី។ ចន្ទរីនេះគឺជាប្រភេទដើមចន្ទរីដែលគេដាំនៅតាមសាលារៀន ឬក៏នៅតាមបណ្ដាវត្តអារាម។ យើងត្រូវបេះត្រួយចន្ទរីនាវេលាម៉ោង6ប្រលប់ប្រលប់ណាពុកម៉ែបងប្អូន បេះយកមក7ត្រួយ រួចហើយពេលដែលកូនយើងចាប់ផ្ដើមយំ យើងយកត្រួយចន្ទរីទាំង7ត្រួយដាក់នៅលើបាតដៃ សូត្រនមោតាសៈ3ជាប់ រួចហើយក៏សូត្រនៅលើគាថាក្នុងចំនួន7ជាប់។ ពេលដែលយើងសូត្រចប់ ផ្លុំពីក្បាលទៅចុងជើង ផ្លុំ3ដង ពុកម៉ែបងប្អូន កូនយើងនឹងចាប់ផ្ដើមឈប់យំម្ដងបន្តិចម្ដងបន្តិច រហូតដល់កាត់សម្រាលលក់តែម្ដងយ៉ាងស្កប់ស្កល់ណា ហើយយំតែពេលឃ្លានតែប៉ុណ្ណោះ។ ហើយគាថានេះជាដំបូងយើងសូត្រនមោតាសៈ3ចប់ទៅ រៀនសូត្រជាមួយនឹងខ្ញុំពុកម៉ែបងប្អូនទាំងអស់គ្នា ចាប់ផ្ដើម នមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ នមោតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈ។ ឥឡូវនេះយើងចាប់ផ្ដើមឡើងនៅព្រះគាថាតែម្ដង ពុទ្ធោកំចាត់ ធម្មោកំចាយ សង្ឃោរសាយ តថាគតៈអរហង្គតាំង ចន្ទីម៉ាំង សុរិយ៉ាងមៈមៈ។ ម្ដងទៀត ពុទ្ធោកំចាត់ ធម្មោកំចាយ សង្ឃោរសាយ តថាគតៈអរហង្គតាំង ចន្ទីម៉ាំង សុរិយ៉ាងមៈមៈ។ ម្ដងទៀត គម្រប់3ដង ពុទ្ធោកំចាត់ ធម្មោកំចាយ សង្ឃោរសាយ តថាគតៈអរហង្គតាំង ចន្ទីម៉ាំង សុរិយ៉ាងមៈមៈ។ មុនគាថានេះយើងរៀនទន្ទិញឲ្យចេះចាំ ពេលដែលយើងចេះចាំហើយ យើងយកទៅប្រើប្រាស់ ពេលដែលកូនយើងជួបនៅលើហេតុការណ៍បែបហ្នឹង យើងត្រូវតែសូត្រ7ចប់ណាពុកម៉ែបងប្អូនទាំងអស់គ្នា។ ហើយសម្រាប់ការចែករំលែកនេះ បើបងប្អូនគិតថាមានប្រយោជន៍ សូមបងប្អូនចូលរួមចែករំលែកឲ្យបានច្រើន ហើយនឹងចុច like share comment បើសិនជាមានចម្ងល់។ ចែករំលែកឡើងវិញដោយគ្រឿងខ្មែរអង្គរ។